ក្រអ្វីម្លេះអូមកដល់មកដល់កន្លែងភ្លាមបាយក៏ស្ទើរទៅអស់បានមើលកពីយូរចា៎ដល់ស្អីមិនទៅបងខ្ញុំស្អល់ទេអាដែលតោផងខ្ញុំចង់តោសមមិនមានគាត់ដែរទៅព្រៀងព្រៀងហ៊ឹមយើងក៏បានមានទៀតតែអូអាឆាន់គេមានកម្លាំងជួបព្រៃទេគូនេះអើយមើលមើលខកកំប៉ុង